សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel លោកឡានមិទឹកមិទឹកបាទ Channel ខ្ញុំបាទមានការផលលោកឡានមិទឹកមិទឹកជារៀងរាល់ថ្ងៃបាទបងប្អូនចង់បានឡានដែលមានតម្លៃថោកតម្លៃសមរម្យតម្លៃទាបជាងទីផ្សារបងប្អូនអាចទស្សនាបានបាទហើយបាទបងប្អូនមានឡានចង់លក់ចង់លក់ប្រញាប់អាចទំនាក់ទំនងមកខ្ញុំបានដើម្បីឲ្យជួយផ្សព្វផ្សាយពីព័ត៌មានរបស់បងប្អូនបាទថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងដែលចង់បង្ហាញដល់បងប្អូនទាំងអស់គ្នាដែលចង់បានឡានយកទៅប្រើប្រាស់បាទហើយបើចូលចិត្តឬក៏ចង់បានឡាននេះសូមទស្សនាវីដេអូខ្ញុំបាទឲ្យដល់ចប់ខ្ញុំនឹងបង្ហាញពីសកម្មភាពឡាននិងរូបភាពឡានទាំងក្នុងនិងក្រៅនិយាយរួមទៅគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាទាំងអស់តែម្ដងបាទបាទឡានគ្រឿងនេះវាមានលក្ខណៈថ្មីស្អាតអាចយកទៅប្រើប្រាស់ធានាថាចំណេញជាមិនខានសង្ឃឹមថាបងប្អូនទិញឡាននេះបានសម្រេចបងប្អូនមានអារម្មណ៍ចង់ទិញឡាននេះអាចទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំបាទនឹងដាក់នៅខាងចុងវីដេអូឬក៏បងប្អូនទម្លាក់លេខនៅខាងក្រោមវីដេអូខ្ញុំបាទនឹងតាក់ទងទៅបងប្អូនភ្លាមបាទតម្លៃនិងគុណភាពឆានែលយើងខ្ញុំហ៊ានធានាជូនថាបងប្អូនទិញទៅនឹងខុសបំណងនោះទេព្រោះអីឡាននេះជាក់ស្ដែងគឺមើលទៅគឺវាស្អាតដូចនៅក្នុងរូបតែម្ដងបាទហើយបាទបងប្អូនទិញឡាននេះបានសម្រេចសូមជូនពរបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានគ្រប់ភារកិច្ចយកឡាននេះយកទៅប្រើប្រាស់ជោគជ័យឬក៏យកទៅលក់បន្តសម្រាប់បងប្អូនទាំងអស់គ្នាចំណេញហើយបាទបងប្អូនចូលចិត្តការផ្សព្វផ្សាយរបស់ខ្ញុំបាទសូមជួយចុច Like Subscribe និងបើករូបសញ្ញាដឹងដើម្បីទទួលតាមវីដេអូថ្មីៗជាបន្តទៅទៀតពីខ្ញុំបាទហើយជាចុងក្រោយខ្ញុំបាទសូមជូនពរដល់បងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានទាំងអស់ផងដែរបាទខ្ញុំបាទសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត